កម្ពុជាពីកម្ពុជាទឹកទី1របស់បងរីកឡើងបងប្អូនក្រុមអង្គការសហគមន៍ទូរស័ព្ទជាតិបង្គោលជាមកទី1ក្រែងសិទ្ធិបានអាយការជាមកការគូនឬទៅលើលោកសេនគូទេនហើយសិទ្ធិកំពុងតែសម្លឹងចំណុចបាទអាចទូទូរស័ព្ទនេះបានវិញវិញអាយការជិះស្នាមបាយរបស់ទូរស័ព្ទជាតិក៏ក្រោមនេះព្រះរាជាជាតិកម្ពុជាអ្នកច្រើនយើងលោកស្រីអាយការស្នាមលើកសពI'm not afraid.
នេះណោះវាក្រៅរបស់គាត់មកចាំអត់ទៅអត់ទៅមកពេលដាក់ស្នាមបាត់បាត់តែឈ្មោះស្នាមគាត់របស់បាត់ទៅយើងវិញតាំងតែឡើងតែគាត់ក្រៅចង់ទំនីចង់គាត់មកចាំនេះអត់គាត់កាត់ទូគាត់វិញតែម្ដងបាទគេស្រីវិញតោះអាចារ្យនេះគឺនោះជួយដល់ពីស្គាល់ព្រៃកម្លាំងចាំពីតែទៅទេអាចារ្យគាត់ទៅគាត់មកចាំនេះបងប្អូនសុខផល
Thank you.
Thank you.
Thank you.
យើងចាំមើលរូបភាពបាទយើងនិយាយចាស់ដល់ហើយថាតើអាស្រុកពីយ៉ាងណាមកធ្វើឲ្យមនុស្សគាត់ជួចចង់ចាក់ស្រីអូអាចារ្យបាទពេលដំណបានបាទតាមតួតាមThe phone, huh?
វាគឺត្រូវមែនទេអហើយទៅគិតថាអាឡាឡាដល់ទៅទីអត់ឲ្យតែកំពុងណែដល់មកដល់រួមបាទអត់មិនបានយើងមើលទៅទីទីRapport va tout vie. Oublie.
ពីបុកស៊ីមកដល់បីបីក្រោយគាត់ឆ្វេងដល់នេះថយមកតែពីមនុស្សទៅមកយ៉ាងស្អាតបុកជួយចូលមកដល់មនុស្សពីដល់ទៅដល់បីខាងទៀតតាមមនុស្សដល់បីទៀតដល់យ៉ាងស្អាតតាមមកថយថតថយថតពីមនុស្សយ៉ាងស្អាតទៅទូលហើយទូលហើយលេងចិត្តនៅវិញទៅយ៉ាងដល់មនុស្សពីដល់ថតទីជឿជួនហើយលោកញ៉ាដល់លោកថាប្រាប់អស់ឲ្យបានពុកថាដល់របស់យើងណាមនុស្សដូចមកតែយ៉ាងតាមទីកន្លែងនោះបើយើងចូលគាត់តែមនុស្សចង់បាក់បើស្ដាប់មកទីកន្លែងណាទៅដល់អានេះបណ្ដៃយ៉ាងតាមមនុស្សចង់តាមទៅមនុស្សចង់បាក់យ៉ាងតាមទៅចង់តាមមនុស្សណាព្រឹងបានតាយោទីរកស្អាតទៅមនុស្សចង់តាមទៅណាមកយ៉ាងអរគុណតាលោកវិញតោះតាមឡងគូឡងបិទតាមដងតាមលោកវិញតាមមានឡងវិញយ៉ាតែតែតាមលោកវិញមកលោកយ៉ាវិញតែវិញតោះកាអរមកវិញអរគុណតែយ៉ាសាមីដៃមកមនុស្សមកវិញតាមខោទេតាមលោកគូអាចយកតែយាយមកចូលវិញក្រោយមកបាត់ពីណាតោះវិញមកលោកI'm gonna be like, I'm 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 gonna
dengan kita setuju dengan ini kita pelaksanaan tadi. កាន់តែត្រូវទៅទីជំនះគឺកាន់តែកងកុំហ៊ូអើទៅ